Global Business System คือจังปี Local Business System Local Business คือขยมในใจจำนักปีบางมันนั่งยืงรถกรมพ้นยืงบากรมพ้นหรือก็ยืงรถบากรงจักในขนมประเทศกัมพูชายืงผลิตผลิตภัณฑ์รุ่นไอ้ให้ใจใจรุ่นไอ้ทีหรือก็ยืงปะโตหงจักไปเชียวประเทศมาไทยยืงสุดประดิษฐ์มุกในขนมประเทศรองการนอมโจกับกงใจใจบ่าจังในปีนั้นยืงทวีตีซานในสกมาจุกใจเลยยืงจังบางตือประเทศที่ปีประเทศที่ใบขยมอุตหะโดยตันเนกีเอซิดาจังกดบางตลอดประเทศลาวในประเทศพม่าจังอุลประเทศไทยจังตะวันออกจังจุ่มนุ้ยกับลูกบอลบิสเนสนี่ท้ายแต่จุ่มนุ้ยอันตรายจีดดาโรซีกับลูกบอลนั่นคือตูเตียงปีกลูกบอลไว้เอาแต่รอบแต่ปีปีประเทศตือคือจับดาวรอบท้ายจีกับลูกบอลบิสเนสซิสเต็มจังมันเพิ่งไปแต่เลือกจุ่มโนตามมาประเทศนี่จุ่มโนได้ยื่นจุ่มนั่งปีประเทศลาวมาโกโจมายืงปีปฏิกรรมปีตัวก็มายืงปีภูมิปีไทยโจมาตะกายในขนมสกมายืงแต่มวยเนี่ยจังยืงเนี่ยมีนอกะบูมประพบยมโนจานปฏิเลือกปีปีปฏิเตอร์รวมตะกลุกบอลปีสุสีสมันการรุดฉบับจังยืงหดฉบับดาวในขนมปฏิรบยืงหรือก็ปฏิดาวมวยได้ยื่นจองตุ่มนิ่งนั่งประดิษฐ์มุกได้ตุ่มนิ่งเยอะเช่นไปโรงจ้านั่งยื่นจองประดิษฐ์มุกในขนมมือทวิตหรือขนมมือปีพบโลกคือการใจใจการควบคุมคือเช่นกรมหุ่นยื่นแต่ต้องจังโรงจ้าในไอ้ดังแต่ผลลัพธ์เลยยมเช่นเนี้ยใจใจประดิษฐ์มุกกรุ๊ปประเทศต้องเตรียมเยอะเช่นไปยมหรือก่อยื่นเชียมาจ้าโรงจ้าพ้องยื่นเชียมาจ้ากรมหุ่นเทียบรัฐประศาได้สายได้สายยื่นเช่นเนี้ยผลลัพธ์พ้องยื่นเช่นเนี้ยควบคุมนั่งใจใจพ้องคือรัฐประศากรอนตายวิตรการดามต้นถมได้ยื่นปีบ้านพื้นพิจารณ์คือจารันជាក្រុមហ៊ុនគ្រប់គ្រងចែកចាយផ្ដាច់មុខនៅក្នុងប្រទេសឬក៏ចងមួយក្នុងចាក់ថាផ្ដាច់មុខច្រើនប្រទេសឬក៏ផ្ដាច់មុខទូទាំងពិភពលោកតែមិនសូវមានអ្នកមានធនធានដែលអាចបើកទាំងរោងចក្រផងទាំងក្រុមហ៊ុនចែកចាយផ្ដាច់មុខខ្លួនឯងផងគឺមិនសូវមានទេតែបើមានដល់ចំណុចនេះរដ្ឋបាលយើងអាចផលិតបង្កើតរោងចក្រនៅក្នុងស្រុកខ្មែរបានហើយយើងជាក្រុមហ៊ុនចែកចាយទៀតវារដ្ឋបាលគ្រាន់តែត្រូវការដើមទុនរាប់លានដុល្លារអាចចូលដល់ខ្ទង់រយលានដុល្លារនោះមិនអាចធ្វើកើតហើយរោងចក្រនិងក្រុមហ៊ុនទាំងរោងចក្រទាំងក្រុមហ៊ុនត្រូវមានលិខិតស្របច្បាប់គ្រប់បែបយ៉ាងនៅក្នុងប្រទេសដើមនឹងការទទួលស្គាល់ស្របច្បាប់ពីរាជរដ្ឋាភិបាលនៅក្នុងប្រទេសដែលរោងចក្រនិងក្រុមហ៊ុននោះតាំងនៅទើបឆ្លងចូលទៅវិនិយោគទៅប្រទេសមួយទៀតយើងត្រូវរត់ច្បាប់គ្រប់ក្រសួងទាំងអស់នៅក្នុងប្រទេសថ្មីនេះមួយទៀតមានមួយប្រទេសត្រូវរត់មួយប្រទេសមានពីរប្រទេសត្រូវរត់ពីរប្រទេសមានបីប្រទេសត្រូវរត់ច្បាប់បីប្រទេសគឺរត់ក្នុងប្រទេសនីមួយៗរត់ច្បាប់គ្រប់ផ្នែកនៃក្រសួងដូចគ្នាព្រោះប្រទេសនីមួយៗមានក្រសួងយ៉ាងដូចគ្នាក្រសួងពាណិជ្ជកម្មក្រសួងសុខាភិបាលក្រសួងពន្ធដារកយមានទាំងអស់ដូចគ្នាមានប្រមាណប្រទេសទៅហត់ប៉ុណ្ណឹងប្រទេសអញ្ចឹងការវិនិយោគទុនឆ្លងប្រទេសនេះបើយើងជាតកែនៅស្រុកខ្មែរយើងចង់វិនិយោគទៅក្រៅប្រទេសយើងអាចវិនិយោគទៅពីផ្នែកគឺអបឡាញនិងអនឡាញបើសិនជាយើងវិនិយោគជាលក្ខណៈអនឡាញអញ្ចឹងទំហំវិនិយោគខ្លះគឺយើងវិនិយោគជាលក្ខណៈអនឡាញកាលណាយើងជាវិនិយោគជាលក្ខណៈអនឡាញគឺយើងជាប្រព័ន្ធវិនិយោគមួយគេហៅថាវិនិយោគគេចផុតពីប្រព័ន្ធផ្លូវច្បាប់គឺវិនិយោគតាមប្រព័ន្ធអ៊ីនធឺណិតតាមប្រព័ន្ធខ្លះគឺវិនិយោគតាមប្រព័ន្ធខ្ចូលតែម្ដងអាចមានឬក៏គ្មានការចលាយទេដូចជាក្រុមហ៊ុនវេលុយក្រុមហ៊ុនអីជាដើមអញ្ចឹងគឺគេប្រុតលុយគេតាមប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងវាគេចផុតពីប្រព័ន្ធផ្លូវច្បាប់សាមញ្ញតាមប្រទេសផ្សេងផ្សេងឥឡូវនេះគេប្រើ Solid Transfer គេប្រើធនាគារខ្លះប្រើ iBanking មាន Perfect Money មានឥឡូវនេះមាន cryptocurrency មាន bitcoin មានចាយជាខ្វាញ់ឆ្លងប្រទេសអញ្ចឹងការវេលុយអាចវេជាខ្វាញ់ឆ្លងប្រទេសបានទៀតដែលពីមុនយើងធ្លាប់ដឹងតែមានត្រឹមតែ currency exchange ត្រឹម stock exchange ទីផ្សារបានពីហ៊ុនឥឡូវនេះមាន cryptocurrency មកមួយប្រភេទទៀតដែលគេចាយជាខ្វាញ់ជាកាក់មាសដំណើរការលើប្រព័ន្ធអ៊ីនធឺណិតផ្ទេរលុយផ្ទេរសាច់ប្រាក់ឆ្លងប្រទេសទូទាំងពិភពលោកដោយ charge service អស់ទាបបំផុតគឺថា very low charge service very lowចឹងតើទៅនឹង cryptocurrency នេះខ្ញុំនឹងវែកញែកទៅវគ្គក្រោយទៀតអ្វីទៅជា cryptocurrency ដែលបងប្អូនធ្លាប់ស្គាល់ត្រឹមតែ stock exchange ធ្លាប់ស្គាល់ត្រឹមតែទីផ្សារពាក្យហ៊ុនខ្ញុំនឹងនាំបងប្អូនទៅស្គាល់ទាំងអស់ថាអ្វីទៅជា cryptocurrency អ្វីទៅជា stock exchange អ្នកខ្លះគាត់អត់ចាំបាច់វិនិយោគលើអចលនទ្រព្យទេគាត់វិនិយោគទៅលើ stock exchange តែឥឡូវគាត់អាចវិនិយោគទៅលើ stock exchange ផងទៅលើ cryptocurrency ផងវាចំណេញវាដោះលុយ
លឿនជាងការវិនិយោគទៅលើទិញដីទិញផ្ទះអចលនទ្រព្យទៀតខ្ញុំនឹងលំអិតទៅវគ្គក្រោយទៀតហើយបងប្អូនពិសេសអ្នករកស៊ីធំធំអ្នករកស៊ីខ្នាតមធ្យមជាច្រើនប្រកាសពីចង់ដឹងថាតើខ្ញុំបកស្រាយពី Stock Exchange ពី Cryptocurrency នោះយ៉ាងណាដែលអាចមានល្បឿនទំហំពង្រីកលុយផលិតលុយនឹងលឿនជាងវិនិយោគលើអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាទៅទៀតអញ្ចឹងរងចាំស្ដាប់នៅវគ្គក្រោយបន្តទៀតអញ្ចឹងការវិនិយោគគឺមានវិនិយោគ Offline និង Online ប្រភេទ Online នេះគឺជាប្រភេទវិនិយោគមួយដែលយើងអាចគ្រាន់តែបង្ហូរទៅតាមប្រព័ន្ធអ៊ីនធឺណិតហើយយើងអាចមានសាខាឬគ្មានសាខាបើមានសាខាយើងគ្រាន់តែបកគលសិទ្ធគ្រប់គ្រងទៅជាការិយាល័យតំណាងទៅតាមប្រទេសនីមួយៗមានន័យថាយើង set up ឲ្យមានតកែនៅក្នុងប្រទេសមួយចឹងទៅហើយយើងបញ្ជាចេញពីប្រទេសកម្ពុជាទៅទាំងអស់នឹងគឺជាកូនដៃរបស់យើងមួយប្រភេទទៀតគឺយើងវិនិយោគ offline គឺយើងអត់ប្រើប្រព័ន្ធអ៊ីនធឺណិតបញ្ជូនបរហូទៅទេគឺយើងទៅរត់ច្បាប់អាចបើកភាគហ៊ុន 100% 1,000% នៅប្រទេសនោះគឺយើងជាម្ចាស់ទុនផ្ទាល់ហើយយើងមានតែបុគ្គលិកនៅក្រៅប្រទេសនោះយើងជាតកែផ្ទាល់នៅក្រៅប្រទេសនោះទៀតឬក៏យើងជាលក្ខណៈ corporate អញ្ចឹងលក្ខណៈ corporation គឺមានន័យថាយើងឧទាហរណ៍យើងទៅយើងលក់49%ទៅឲ្យបរទេសមានម៉ាណអ្នកចឹងទៅហើយយើង51អញ្ចឹងយើងឈរឈ្មោះជានាយកក្រុមហ៊ុននៅក្រៅប្រទេសនោះដែរតែបើគេ51យើង49គេឈរឈ្មោះជានាយកក្រុមហ៊ុនព្រោះពាក្យហ៊ុននេះច្រើនជាងយើងអញ្ចឹងវាមានការបថុយប្រឋានកាន់តែច្រើននៅពេលណាដែលយើងចាប់ដើមវិនិយោគយើងត្រូវការពេលវេលាទៅថែទាំចំនួនយើងនៅក្រៅប្រទេសនោះទៀតតែបើសិនជាលក្ខណៈបង្ហូរទៅតាមអនឡាញឬក៏យើងលក់ franchise បន្តនឹងយើងមានភាពងាយស្រួលជាងនៅត្រង់ថាយើងគ្រាន់តែបោះដៃទៅបន្តទេបាទអញ្ចឹងយើងប្រើមនុស្សមានសមត្ថភាពទី2ទី3តកែទី1ទី2ទី3យើងទៅតាមប្រទេសផ្សេងផ្សេងទៀតជាអ្នកធ្វើការឲ្យក្រុមហ៊ុនយើងហើយគ្រប់នៃទម្រង់នៃការរត់ច្បាប់បើវិនិយោគលក្ខណៈ offline នេះយើងត្រូវទៅរត់គ្រប់ច្បាប់ក្រសួងទាំងអស់ដែលមានពាក់ព័ន្ធនៅក្នុងមុខរបរស៊ីរបស់យើងនៅក្នុងប្រទេសទី2ទី3រត់ច្រើនប្រទេសកាលណារត់កាន់តែច្រើនក្រសួងកាលហ្នឹងបាទដើម្បីអីដើម្បីឲ្យស្របច្បាប់នៅតាមប្រទេសនីមួយៗតកតងនឹងប្រព័ន្ធផ្លូវច្បាប់នេះខ្ញុំគិតថាវាមានភាពស្មុគស្មាញច្រើនហើយនឹងមិនមានល្បឿនលឿនព្រោះចិត្តនៃអូស៊ីចង់បានលឿនតែការរត់ច្បាប់មិនបានលឿនដូចចិត្តទេគឺមានការលំបាកហើយនៅប្រទេសណាដូចនៅប្រទេសណាអញ្ចឹងវាត្រូវតែចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសគាត់តិចអីច្រើនអញ្ចឹងខ្ញុំសូមស្លេះប៉ុណ្្នេះសិនខ្ញុំអត់និយាយអីឲ្យជ្រៅយូរនឹងទៀតទេអញ្ចឹងកាលណាដែលយើងមានការយល់ឡាយឧទាហរណ៍យើងមានការយល់ឡាយធំ head office របស់យើងនៅភ្នំពេញហើយយើងវិនិយោគទៅបាងកកទៅប្រទេសទី2ទៅកូឡាឡាំពួរប្រទេសម៉ាឡេស៊ីជាការយល់ឡាយទី3ទៅវៀតណាមប្រទេសឡាវការយល់ឡាយទី4ទៅហាណូយវៀតណាមការយល់ឡាយទី5អញ្ចឹងទៅទី4ទី5អញ្ចឹងទៅអញ្ចឹងកាលណាយើងមានពង្រីកបែបហ្នឹងមានន័យថាយើងដូចដាក់សយោយើងបូមបង្ហូរសេដ្ឋកិច្ចស្រូបសេដ្ឋកិច្ចពីច្រើនប្រទេសយកមកប្រទេសកម្ពុជាអញ្ចឹងយើងអាចមានធនធានមានលុយច្រើនយើងអាចជួយអភិវឌ្ឍប្រទេសកម្ពុជាយើងបានរីកចម្រើនរដ្ឋជាតិយើងអញ្ចឹងសម្រាប់ការរកស៊ីធំធំគាត់អាចមានពីរជម្រើសជម្រើសទី1ការសេអភិហ៊ុនគ្នាជម្រើសទី2គាត់ម្ចាស់ទុនតឯងហើយគាត់ជួលបុគ្គលិកមកធ្វើការបម្រើនៅក្នុង system របស់គាត់រ៉ាន system របស់គាត់ឲ្យ system របស់គាត់ដើរដើម្បីគាត់ផលិតប្រាក់ចំណូលទៅតាមគ្រោងការគ្រោងទុករបស់គាត់ទៅតាមផែនការរបស់គាត់អញ្ចឹងវាមាន online និង offline ទៅទៀត